សូមប្រុងប្រយ័ត្នចាប់ពីថ្ងៃនេះអ្នករស់នៅក្នុងតំបន់ទាំង3នឹងមានភ្លៀងធ្លាក់លីលំកោរន្ទះនិងខ្យល់កន្ត្រាក់ក្រសួងធនធានទឹកនិងអតុនិយមនៅព្រឹកថ្ងៃទី18ខែមេសាឆ្នាំ2024នេះបានចេញសេចក្តីជូនដំណឹងថាសម្ពាធទាបគ្របដណ្ដប់មកលើឈូងសមុទ្រកម្ពុជាដូច្នេះចាប់ពីថ្ងៃនេះដល់ថ្ងៃទី20ខែមេសាឆ្នាំ2024នឹងមានភ្លៀងធ្លាក់លីលំកោរន្ទះនិងខ្យល់កន្ត្រាក់ក្រសួងធនធានទឹកនិងអតុនិយមបានឲ្យដឹងថាសម្ពាធទាបគ្របដណ្ដប់មកលើឈូងសមុទ្រថៃព្រះរាជាណាចក្រកម្ពុជាភាគកណ្ដាលនៃអាងទន្លេមេគង្គនិងសមុទ្រចិនខាងត្បូងស្ថានភាពបែបនេះនឹងធ្វើឲ្យចាប់ពីថ្ងៃទី18ដល់ថ្ងៃទី20ខែមេសាឆ្នាំ2024តំបន់វាលទំនាបមានសីតុណ្ហភាពអបបរមា25អង្សាសេនិងសីតុណ្ហភាពអតិបរមា37អង្សាសេខ្យល់បក់មកពីទិសអាគ្នេយ៍និងទិសនិរតីមានល្បឿនមធ្យម 2.5 ម៉ែត្រក្នុង1វិនាទីតំបន់ភាគពាយ័ព្យនិងភាគអាគ្នេយ៍អាចមានភ្លៀងធ្លាក់ជាមួយផ្គររន្ទះនិងខ្យល់កន្ត្រាក់គ្របដណ្ដប់លើផ្ទៃដី 10% ចំពោះតំបន់ខ្ពង់រាបសីតុណ្ហភាពអបបរមា26អង្សាសេនិងសីតុណ្ហភាពអតិបរមា32អង្សាសេខ្យល់បក់មកពីទិសបស្ចិមនិងទិសនិរតីមានល្បឿនមធ្យម 3.5 ម៉ែត្រក្នុង1វិនាទីតំបន់ភាគអេសានអាចមានភ្លៀងធ្លាក់ជាមួយផ្គររន្ទះនិងខ្យល់កន្ត្រាក់គ្របដណ្ដប់លើផ្ទៃដី 5% រីឯតំបន់មាត់សមុទ្រសីតុណ្ហភាពអបបរមា25អង្សាសេនិងសីតុណ្ហភាពអតិបរមា36អង្សាសេខ្យល់បក់មកពីទិសនិរតីមានល្បឿនមធ្យម 2.5 ម៉ែត្រក្នុង1វិនាទីអាចមានភ្លៀងធ្លាក់ជាមួយផ្គររន្ទះនិងខ្យល់កន្ត្រាក់គ្របដណ្ដប់លើផ្ទៃដីពី 5% រលកសមុទ្រមានកម្ពស់មធ្យមអបបរមា 0.50 ម៉ែត្រនិងកម្ពស់មធ្យមអតិបរមា 1.50 ម៉ែត្រប្រូវីដាទឹកស្ព្រីងបូកគោរសជាតិផ្អែមស្រទន់ស្រស់ស្រាយបែបធម្មជាតិ